បាទឥឡូវសូមជម្រាបពូរបៀបប្រើណាចានេះយើងដោតទៅដោតទៅភ្លើងអញ្ចឹងទៅបាទអញ្ចឹងកាលណាវាដំណើរការគឺវាពុះចឹងហើយវាពុះក្នុងដបទាំងពីរហ្នឹងឃើញពុះចឹងណាអញ្ចឹងពុះវាចេញចេញអ៊ីត្រូសែនមកក្នុងនេះហ្នឹងណាឃើញមានពពុះនេះខ្ញុំតេស្តឲ្យពូមើលឃើញពពុះចឹងណាបាទអញ្ចឹងរបៀបប្រើប្រាស់អារបៀបដកដកតយោនេះចេញអឺពូចុចអានេះចុចនេះនេះកុងតាក់នេះអាខ្មៅខ្មៅនេះចុចចូលរុញវាចូលមកអឹបអឹបមកខាងនេះមកអឹបមកខាងដកមកបានយើងដកចេញបានឃើញទេដកនេះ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 ប៉ាក់ប៉ាក់នេះបាទនេះប៉ាក់ប៉ាក់ហ្នឹងសម្រាប់ដកតយោដាក់វិញមិនបាច់ចុចទេដាក់វិញញាប់ធម្មតាអញ្ចឹងមកបាទអញ្ចឹងខាងនេះដូចគ្នាទេប្រើដូចគ្នាទេណាបាទអញ្ចឹងវាចេញពីហ្នឹងទៅចឹងអានេះក្លាពេក្លាពេនេះវាបាទទៅទេមកវិញអត់បានទេអញ្ចឹងវាចូលមកផ្នែកនេះវាចេញមកតែមួយចូលទៅក្នុង air អញ្ចឹងយក air ពូចោះរបៀបអញ្ចឹងដាក់វ៉ាល់នេះវ៉ាល់មកក្របហើយវ៉ាល់នៅក្នុងនេះមានទេណានេះណាវ៉ាល់បាទវ៉ាល់ក្នុងនេះមានហើយអញ្ចឹងចោះវ៉ាល់អញ្ចឹងមួលឲ្យចិត្តអញ្ចឹងមកយកអាតយោហ្នឹងសោកវាទៅសោកមួយវ៉ាល់ហ្នឹងទៅហើយយើងមានគួរនិយាយចាប់ដែរនេះណាគួរនិយាយឲ្យដែរហើយបាទអញ្ចឹងញុកអាហ្នឹងហើយដាក់គួរនិយាយចាប់ដូចអានេះចឹងចាប់ដូចឡៃនេះចឹងណាបាទចាប់ប៉ុណ្ណឹងមកវាពេលដែលវាចេញទៅវាចូលទៅក្នុង air តាមរយៈវ៉ាល់ហ្នឹងហើយ។